ឧបការីរងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Melissa Brown បានលើកឡើងអំពីសារៈសំខាន់នៃការស្ដារឲ្យមានឡើងវិញនៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាដែលអាចជំរុញទំនាក់ទំនងសហរដ្ឋអាមេរិកនិងកម្ពុជាឲ្យឈានដល់សក្តានុពលពេញលេញអ្នកស្រី Brown ដែលទទួលបន្ទុកការិយាល័យកិច្ចការអាស៊ីអាគ្នេយ៍ដែនគោកនិងការិយាល័យអាស៊ីអាគ្នេយ៍ដែនសមុទ្រកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាដោយបានជួបពិភាក្សាជាមួយនឹងមន្ត្រីកម្ពុជាសំខាន់ៗមួយចំនួនរួមមានអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកស៊ុនចន្ទថុលនិងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកសុកចិន្តាសោភានៅក្នុងសន្និសីទព័ត៌មានរៀបចំដោយស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជានាទីក្រុងភ្នំពេញនៅថ្ងៃសុក្រនេះអ្នកស្រី Brown បានប្រាប់អ្នកកាសែតថាសហរដ្ឋអាមេរិកបានបន្តយកចិត្តទុកដាក់លើស្ថានភាពប្រជាធិបតេយ្យនៅកម្ពុជាដែលមានទំនាក់ទំនងក្នុងការជំរុញចំណងការទូតរវាងរដ្ឋាភិបាលរដ្ឋធានី Washington និងទីក្រុងភ្នំពេញ We really believe that the US Cambodia relationship is going to reach its full potential យើងជឿជាក់ថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជានឹងឈានទៅដល់កម្រិតសក្តានុពលពេញលេញនៅពេលអាជ្ញាធរមានលទ្ធភាពចាត់វិធានការច្បាស់លាស់ដើម្បីស្ដារឲ្យមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដបញ្ចប់ដំណើរការកាត់ក្តីដែលជាប់ហេតុផលនយោបាយកែប្រែវិញចំពោះការផ្ដន់ទោសអ្នករិះគន់រដ្ឋាភិបាលហើយអនុញ្ញាតឲ្យមានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលដំណើរការដោយគ្មានការជ្រៀតជ្រែកនៅពេលអ្នកយកព័ត៌មានរបស់សម្លេងសហរដ្ឋអាមេរិកបានសួរថាតើអ្នកស្រីមានបានអំពាវនាវជាក់លាក់ណាមួយឲ្យអាជ្ញាធរដោះលែងអ្នកទោសនយោបាយនៅកម្ពុជាឬទេអ្នកស្រីបានលើកឡើងថាសហរដ្ឋអាមេរិកបានបន្តពិនិត្យលើករណីសំខាន់មួយចំនួនដូចជាករណីរបស់អតីតប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានិងមេដឹកនាំសហជីពកញ្ញាឈឹមស៊ីធ So it's really a priority for us to continue to raise key cases like Sanctuary, like Kem Sokha, like Chim Sachar ដូច្នេះវាពិតជារឿងអាទិភាពចំពោះពួកយើងដើម្បីបន្តលើកឡើងករណីសំខាន់ៗដូចជាកញ្ញាសេងធីរីដូចជាលោកកឹមសុខាដូចជាកញ្ញាឈឹមស៊ីធជាឧទាហរណ៍ដែលយើងសូមឲ្យរដ្ឋាភិបាលចាត់វិធានការនិងធានាថាមេដឹកនាំនយោបាយជំទាស់មិនត្រូវបានឃុំខ្លួនយ៉ាងអយុត្តិធម៌ហើយជាការពិតពួកគេអាចត្រូវបានដោះលែងនិងមានលទ្ធភាពសម្ដែងយោបល់របស់ពួកគេយើងធ្វើការតស៊ូមតិឲ្យសម្លេងរបស់ពួកគេត្រូវបានគេដឹងឮហើយវាជាគុណតម្លៃគ្រឹះរបស់សហរដ្ឋអាមេរិកដើម្បីបន្តសង្កត់ធ្ងន់លើករណីទាំងនេះក្រៅពីបញ្ហាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអ្នកស្រី Brown ក៏បានលើកឡើងជាថ្មីទៀតអំពីដំណើរការអភិវឌ្ឍមូលដ្ឋានជើងទឹកសមុទ្ររៀមដែលអ្នកស្រីថាទាំងសហរដ្ឋអាមេរិកនិងប្រទេសផ្សេងទៀតចង់ដឹងឲ្យបានច្បាស់ថានឹងមានផែនការបែបណាខ្លះសម្រាប់មូលដ្ឋានទ័ពជើងទឹករៀមOne important thing for all countries is to ensure that their sovereignty is respected. រឿងដែលសំខាន់មួយសម្រាប់រាល់ប្រទេសទាំងអស់នោះគឺការធានាថាអធិបតេយ្យរបស់ពួកគេត្រូវបានគោរពមានរបាយការណ៍អន្តរជាតិដែលគួរឲ្យជឿទុកចិត្តដែលដឹងអំពីការពាក់ព័ន្ធរបស់សាធារណរដ្ឋប្រជាមានិតចិននៅពេលនិយាយដល់ការអភិវឌ្ឍរៀមយើងចង់ឲ្យមានការធានាបានថាអធិបតេយ្យភាពរបស់កម្ពុជាត្រូវបានគេគោរពហើយខ្ញុំគិតថាយើងមានបំណងមានកិច្ចសន្ទនានៅត្រង់ណាដែលយើងអាចបង្កើនតម្លាភាពបាននោះដូច្នេះមិនមែនតែសហរដ្ឋអាមេរិកទេដែលចង់ដឹងប៉ុន្តែប្រទេសដទៃទៀតនៅក្នុងតំបន់ក៏អាចចង់ដឹងឲ្យបានច្បាស់ផងដែរអំពីផែនការសម្រាប់រៀមការអធិប្បាយរបស់ឧបការីរងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Melissa Brown ពាក់ព័ន្ធនឹងដំណើរការប្រជាធិបតេយ្យនៅកម្ពុជាកើតមានឡើងបន្ទាប់ពីអ្នកធ្វើច្បាប់របស់សហរដ្ឋអាមេរិកមួយចំនួនបានដាក់លិខិតស្នើទៅក្រសួងការបរទេសអាមេរិកដោយជំរុញឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទោសនយោបាយក្នុងនោះមានទាំងកញ្ញាសេងធីរីមេធាវីខ្មែរអាមេរិកាំងនិងជាសកម្មជនការពារសិទ្ធិមនុស្សវត្តមានរបស់អ្នកស្រី Brown នៅកម្ពុជាបានកើតឡើងក្រោយពេលដែលនាវាចម្បាំងរបស់ចិនបានចូលមកមូលដ្ឋានកងទ័ពជើងទឹករៀមក្នុងខេត្តព្រះសីហនុរបស់ប្រទេសកម្ពុជាកាលពីដើមខែធ្នូនេះអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនប៊ុនណាប្រាប់ VOA ថារដ្ឋាភិបាលកម្ពុជាបានកំពុងដឹកនាំប្រទេសទៅតាមលំនាំប្រជាធិបតេយ្យដោយលើកហេតុផលនៃការបោះឆ្នោតជាតិចុងក្រោយកាលពីខែកក្កដាធ្វើឡើងដោយមានការចូលរួមគណៈបកនយោបាយមានលក្ខណៈចម្រុះនិងសេរីរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានធ្វើកំពុងធ្វើនិងបន្តធ្វើឥតមានងាករាទេនៅលើគន្លងប្រជាធិបតេយ្យសេរីពហុបកដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដូចយើងឃើញហើយនៅប្រទេសកម្ពុជាយើងជាប្រទេសតូចមួយដែលមានប្រជាពលរដ្ឋប្រមាណជា17លាននាក់តែប៉ុណ្្នឹងទេក៏មិនដែរបើនិយាយពីគណៈបកនយោបាយយើងមានដល់ទៅរាប់សិបត្រូវបានបង្កើតឡើង
ហើយជាក់ស្ដែងកាលពីការបោះឆ្នោតខែកក្កដាកន្លងទៅនេះមានគណៈបកនយោបាយ18បានចូលរួមហើយក្នុងនោះមានគណៈបក2បានជាប់ឆ្នោតមានកៅអីនៅក្នុងរដ្ឋសភាហើយសប្តាហ៍ថ្ងៃនេះកំពុងតែធ្វើការងាររួមគ្នានៅឯរដ្ឋសភាបាទសម្រាប់វិស័យសារព័ត៌មានអ្នកនាំពាក្យរដ្ឋាភិបាលរូបនេះថាកម្ពុជាមានអង្គភាពប្រព័ន្ធផ្សព្វផ្សាយជាង 2000 ត្រូវបានចុះបញ្ជីនៅក្រសួងព័ត៌មាននិងមានអ្នកកាសែតខ្ទង់ 70,000 នាក់កំពុងប្រកបអាជីពរបស់ពួកគេដោយសេរីហើយក៏មានអង្គការក្រៅរដ្ឋាភិបាលនិងសហជីពចំនួន 5,000 ទៅ 6,000 អង្គភាពដែលកំពុងដំណើរការនៅប្រទេសកម្ពុជាហើយប្រជាពលរដ្ឋខ្មែរអាចប្រើបណ្ដាញសង្គមសពបែបយ៉ាងផងដែរចំណែកអ្នកនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនថ្លែងថាការស្នើរបស់អ្នកស្រី Brown តាក់ទងនឹងសេរីភាពរបស់មេដឹកនាំនយោបាយជំទាស់ដែលកំពុងស្ថិតក្រោមការឃុំខ្លួនមិនមានឥទ្ធិពលលើដែនអធិបតេយ្យរបស់កម្ពុជានោះទេការស្នើរបស់គាត់នឹងជាសិទ្ធិរបស់គាត់ចេះតែស្នើទៅតែកម្ពុជាជារដ្ឋអធិបតេយ្យយើងមានរដ្ឋធម្មនុញ្ញមានច្បាប់ជាតិរបស់យើងហើយយើងធ្វើទៅតាមរដ្ឋធម្មនុញ្ញច្បាប់ជាតិរបស់យើងហើយផ្អែកលើរដ្ឋធម្មនុញ្ញផ្អែកលើច្បាប់ជាតិរបស់យើងគឺរដ្ឋាភិបាលមិនមានសិទ្ធិណាទៅដោះលែងទាត់ដិតឬក៏ជនជាប់ចោទដែលស្ថិតក្នុងដំណើរការនីតិរបស់តុលាការនោះទេហើយផ្អែកតាមរដ្ឋធម្មនុញ្ញច្បាប់របស់យើងក៏អត់មានទោសនយោបាយដែរមានតែអ្នកនយោបាយដែលមានទោសដោយសារប្រព្រឹត្តបទល្មើស VOA មិនទាន់អាចតាក់ទងសុំការអធិប្បាយពីអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបាននៅឡើយទេនៅថ្ងៃសុក្រនេះតាក់ទិនការអភិវឌ្ឍនៅមូលដ្ឋានកងទ័ពជើងទឹករៀមរដ្ឋាភិបាលកម្ពុជាបានបកស្រាយច្រើនលើកច្រើនសារថាមូលដ្ឋាននេះនឹងមិនអាចក្លាយជាទីតាំងផ្ដាច់មុខរបស់កងទ័ពចិនទេហើយជាងនេះទៀតមូលដ្ឋាននេះនឹងក្លាយជាទីតាំងនៃការធ្វើសមយុទ្ធយោធារវាងកងទ័ពកម្ពុជានិងប្រទេសផ្សេងទៀតតែជាសមយុទ្ធបែបសង្គ្រោះបន្ទាន់ពេលមានគ្រោះអាសន្នកើតឡើងទោះជាយ៉ាងណាក្តីក្នុងសន្និសីទព័ត៌មានដែលមានវត្តមានឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក W Patrick Murphy និងមន្ត្រីស្ថានទូតអ្នកស្រី Brown បានថ្លែងថាសហរដ្ឋអាមេរិកមានមោទនភាពដែលបានដើរតួសំខាន់ក្នុងកំណើនសេដ្ឋកិច្ចដ៏គួរឲ្យកត់សម្គាល់របស់កម្ពុជាហើយជំនួយរបស់សហរដ្ឋអាមេរិកបានរួមចំណែកជួយកម្ពុជាលើវិស័យជាច្រើនដែលរួមមានសុខភាពសាធារណៈការអប់រំកសិកម្មសន្តិសុខស្បៀងអាហារបរិស្ថានការឆ្លើយតបទៅនឹងឧក្រិដ្ឋកម្មហើយនឹងផ្នែកផ្សេងៗជាច្រើនទៀតអ្នកស្រីបន្ថែមថាជាការពិតសហរដ្ឋអាមេរិកគឺជាទីផ្សារដ៏ធំបំផុតរបស់ទំនិញនាំចេញកម្ពុជាការនេះបានបង្កើតឲ្យមានការងារហើយក៏បាននាំមកនូវវិបុលភាពសម្រាប់ប្រជាពលរដ្ឋកម្ពុជាគ្រប់រូបផងដែររាយការណ៍ពីរាជធានីភ្នំពេញ